ហាមនិយាយពាក្យទាំងអស់នេះទៅកាន់ប្តីរបស់អ្នកទោះបីជាវាជាពាក្យលេងសើចក៏ដោយ1បងមិនមែនជាមនុស្សប្រុសទេពាក្យបែបនេះមិនបានប្រកួតប្រជែងគាត់នោះទេទុយទៅវិញវាបំផ្លាញអត្តសញ្ញាណរបស់គាត់ពាក្យនេះបានវាប្រហារចំណុចស្នូលរបស់បរិសហើយគាត់នឹងចងចាំវាទោះបីជាអ្នកភ្លេចក៏ដោយ2ខ្ញុំមិនគួររៀបការជាមួយបងសោះមិនថាអ្នកនិយាយនៅពេលដែលអ្នកឆ្លោះគ្នាឬនិយាយលេងសើចក៏ដោយពាក្យនេះបានដាំនៅការសង្ស័យនៅក្នុងអាពាហ៍ពិពាហ៍របស់អ្នក3ហេតុអ្វីបានបងមិនដូចជាប្តីរបស់គេនេះគឺជាការប្រៀបធៀបហើយការប្រៀបធៀបសម្លាប់នៅទំនុកចិត្តអ្នកមិនបានជំរុញគាត់ឲ្យប្រសើរឡើងនោះទេទុយទៅវិញអ្នកបានរុញគាត់ទម្លាក់ជ្រោះព្រោះអ្នកកំពុងប្រាប់គាត់ថាបងមិនល្អគ្រប់គ្រាន់ឡើយ4បងឯងដូចឪពុករបស់បងឯងអញ្ចឹងប្រសិនបើប្តីរបស់អ្នកមានទំនាក់ទំនងមិនល្អជាមួយលោកឪពុករបស់គាត់ប្រយោគនេះកាត់ជ្រៅជាងតាំងតោនៅផ្ទះបាយរបស់អ្នកទៅទៀតសូម្បីតែពាក្យនិយាយលេងរបស់អ្នកក៏អាចធ្វើឲ្យគាត់ឈឺចាប់ដោយស្ងៀមស្ងាត់ដែរដូច្នេះជួយថែរក្សាអណ្ដាតរបស់អ្នកកុំនិយាយលេងកុំនិយាយដោយមើលងាយប្តីពាក្យដែលអ្នកនិយាយលេងសើចភាគច្រើនគឺជាពាក្យដែលលាក់ជ្រៅនៅក្នុងជំរឿចិត្តរបស់អ្នកមនុស្សប្រុសកម្រនិយាយអ្វីដែលនៅក្នុងចិត្តរបស់គាត់ណាប៉ុន្តែគាត់ក៏ងាយស្រួលប៉ះពាល់ផ្លូវ